សួស្តីអ្នកនរគ្នាខ្ញុំបាទពីណាគេ official មកទៀតហើយអញ្ចឹងថ្ងៃនេះដែរយើងមក test skill អាលុកអ្នកគ្នាដោយសារតែមួយយ៉ាងនេះគឺអាលុកអត់ត្រូវប៉ាន់សោះអ្នកគ្នានិយាយថាអត់ដែលឃើញមានបងបងអូនអូនណាគាត់លេង skill អាលុកទេមិនថាក្នុងវគ្គ rank ក៏ដូចជាវគ្គធម្មតាអញ្ចឹងណាចឹងហើយថ្ងៃនេះយើងមកប្លែកពីគេបន្តិចមកសាកលេង skill អាលុកម្ដងមើលដោយសារតែខ្ញុំខានលេង skill អាលុកយូរដែរពីច្រើនអ្នកគ្នាឃើញនៅក្នុងវីដេអូខ្ញុំលេងតែ skill 0ទេអ្នកគ្នាថ្ងៃនេះមក test skill អាលុកម្ដងអ្នកគ្នាហើយសម្រាប់ការ test វិញមិនបាច់សុនសានច្រើនអ្នកគ្នាចូលវគ្គ rank តែម្ដងដោយសារតែខ្ញុំភាគច្រើនគឺលេងតែវគ្គ rank ហើយនិងវគ្គ training ទេអ្នកគ្នាតែទឹកដៃម្ដងការអញ្ចឹងយើងចូល training ហាត់សមទៅហើយសម្រាប់ការ test វិញគឺ test វគ្គ rank តែម្ដងអ្នកគ្នាហើយថ្ងៃនេះមកលេងប៉ះ map ធំនេះទៀតអ្នកគ្នា map នេះរៀងត្រឹសដែរពិបាកលេងតិចអ្នកគ្នាប៉ុន្តែมันជាបញ្ហាទេអ្នកគ្នាដោយសារតែយើងគ្រាន់តែមក test skill អាលុកទេมันជាត្រូវការ kill អីទេអ្នកគ្នាដោយសារតែទឹកដៃអន់ដែរអញ្ចឹងអ្នកគ្នាសម្រាប់ kill វិញក៏មិនសូវជាបានច្រើនទេអ្នកគ្នាហើយចុះទៅលើឆាត់យកមកបាន AN 94មួយអ្នកគ្នាហើយឃើញ enemy ចុះមិញមួយដែរយើងឃើញថាបាញ់ enemy បានអត់ទេវគ្គនេះអ្នកគ្នាដោយសារតែខានលេង hero ប្រុសយូរដែរអ្នកគ្នា hero ខានលេងប្រហែលជាមួយអាទិត្យដែរ hero ប្រុសហ្នឹងចឹងហើយថ្ងៃនេះយើងមកលេងវិញមិនដឹងថាបាញ់គេមកបានប្រហែល kill ទេអ្នកគ្នាឃើញ enemy មួយអ្នកគ្នារត់ចុះរត់ឡើងដាក់តកមួយវឹបរត់ចូលក្នុងផ្ទះទូចនេះអ្នកគ្នាអានេះគេហៅថាតង់អញ្ចឹងអ្នកគ្នាឃើញ enemy បាញ់រះបាច់បាច់អត់ចូលក្បាលទេគេកាប់ចង់ងាប់ទៀតអ្នកគ្នាបាញ់គេដួលហើយយ៉ាងមិនថាខានលេង hero ប្រុសយូរមកលេងវិញក៏មិនសូវជាទឹកដៃអីណាណាដែរអ្នកគ្នាគួបផ្សំនឹងខ្ញុំបតផងអ្នកគ្នាបាញ់គេអត់ចង់ងាប់ចឹង skill លុបវាបានប្រយោជន៍ដែរអ្នកគ្នាពេលបាញ់គេចិត្តអស់ឈាមជាងដាក់ skill មកវាឡើងឈាមតិចតិចមកដែរអ្នកគ្នាអញ្ចឹងវាជំនួយគួរសមដែរអ្នកគ្នាហើយយើងខានលេងយូរអ្នកគ្នាយើងមកតេស្តលេងទៅហើយអ្នកគ្នាអាចទស្សនាលេងលេងបានអ្នកគ្នាមិនសូវជាបាន kill អីណាណាទេអ្នកគ្នាត្រង់នេះជួប enemy មួយទៀតបាញ់ដាច់ team មួយអ្នកគ្នាប៉ុន្តែដួលខ្ញុំដែរដោយសារតែយើងទៅវាក់អឺយើងអត់ដឹងមុនអញ្ចឹងហើយក៏បាញ់មិនចង់ងាប់គេទេដួលនឹងយើងដែរងាប់គេតែដួលយើងដែរអញ្ចឹងហើយសម្រាប់វគ្គនេះដែរมันបាន kill អីច្រើនអ្នកគ្នាដូចជាបានត្រឹម4 kill អ្នកគ្នាចឹងហើយទស្សនាលេងលេងអ្នកគ្នាដោយសារតែថ្ងៃនេះធ្វើវីដេអូអត់ដឹងធ្វើពីអីអ្នកគ្នាក៏ធ្វើពីអាលុកតែម្ដងទៅយើងខានលេងអាលុកយូរដែរហើយសម្រាប់វីដេអូសង្ឃឹមថាអ្នកគ្នាជួយមើលទស្សនាអីចឹងអ្នកគ្នាមានអ្នកគ្នាជួយគ្រប់គ្រងអញ្ចឹងអ្នកគ្នាអញ្ចឹងសង្ឃឹមអ្នកគ្នាជួយទស្សនាក៏ដូចជា like share comment ហើយកុំភ្លេចជួយ follow page ក៏ដូចជា subscribe channel ម្នាក់មួយផងអ្នកគ្នាដើម្បីឲ្យខ្ញុំមាន follow មាន subscribe ច្រើនអីតិចតួចអ្នកគ្នាដោយសារតែ subscribe ក៏ដូចជា follow ហ្នឹងគឺតិចខ្លាំងមែនទែនអ្នកគ្នាធ្វើបានប្រហែលជា10ថ្ងៃជាងឯអ្នកគ្នាជឿអ្នកគ្នាកុំភ្លេចជួយគ្រប់គ្រងម្នាក់មួយទៅហើយក្នុងនាមយើងជា global ម្នាក់ដែរយើងលេងភាគច្រើនគឺចាប់ enemy តែម្ដងអ្នកគ្នាចឹងហើយយើងចាប់លេងលេងទៅហើយវគ្គត្រង់នេះគ្នាយើងកន្លែងទៅប៉ះគ្នាចឹងយើងបាច់គិតច្រើនអ្នកគ្នាយើងមកពីក្រោយទៅយើងលួច kill គ្នាចឹងហ្នឹងហើយជាងយើងមកដល់ពីក្រោយដាច់ team មួយបានទៀតហើយអ្នកគ្នាមកពីក្រោយស៊ីស្រួលអ្នកគ្នាអញ្ចឹងអានេះយើងមិនមែនហៅថាលួច kill ទេអ្នកគ្នាយើងតិចនិចតិចតួចដែរអញ្ចឹងណាយើងឃើញគ្នាយើងប៉ះគ្នាមែនតែយើងមកពីក្រោយទៅយើងស្រួលជួយគាត់អញ្ចឹងណាបដាច់ team មួយទៅហើយយើងបាន kill ដែរហ្នឹងហើយអញ្ចឹងយើងទៅមើលតទៀតអ្នកគ្នាហើយត្រង់នេះឃើញគេបាញ់គ្នាច្រើនយើងហៅគ្នាយើងមក help me មួយមកអ្នកគ្នាដោយសារតែគេប៉ះគ្នាច្រើនអ្នកគ្នាត្រង់នេះឃើញសាកសពច្រើនណាស់អ្នកគ្នា enemy ប៉ះគ្នាច្រើនប៉ុន្តែយើងមកគេបាញ់គ្នាណុកអស់ហើយអ្នកគ្នាយើងឃើញមនុស្សម្នាក់ឯងមិញរត់ប៉ុន្តែយើងមកពីក្រោយអ្នកគ្នាប្រយ័ត្នយើងលេងពីក្រោយពីក្រោយទៅយើងមានឱកាសជាងអញ្ចឹងអ្នកគ្នាដោយសារតែធម្មតាទេអ្នកឃើញមុនមានប្រយោជន៍ជាងអ្នកឃើញក្រោយអ្នកគ្នាឃើញមុនយើងអាចមានឱកាសបាញ់គេបានមុនអញ្ចឹងអ្នកគ្នានោះឃើញគេរត់ឡើងលើផ្ទះហើយហើយយើងចាំមើលថា skill អាលុកស៊ីម្នាក់នៅលើផ្ទះនេះបានអត់ចាំមើលទាំងអស់គ្នាអ្នកគ្នាមកហើយអត់ឃើញមនុស្សទេគេរត់ទៅណាយគេរត់ដល់គ្នាជាងអ្នកគ្នាយ៉ាបាញ់អត់ត្រូវទេសម្រាប់អឺ MP5 អ្នកគ្នាគេដាក់ skill អីមកដាក់អត់ចំខ្ញុំទេខ្ញុំក៏រះអត់ត្រូវគេដែរដាក់ skill លុកមួយញ៉ាក់ញ៉ាក់ញ៉ាក់ចូលក្បាលមួយអ្នកគ្នាដំបូងបាញ់តែជើងឯអ្នកគ្នា MP5 ខ្ញុំណាមិនដឹងទេខ្ញុំបាញ់តែជើងគេជើងគេថា skill លុកបានប្រយោជន៍គួរសមដែរតាអ្នកគ្នាបានមក kill ទេដែរជើងសរុបទៅ3 kill ហើយអ្នកគ្នា skill លុកគួរសមគួរសមអ្នកគ្នាហើយយើងទៅជួយលើកគ្នាអ្នកគ្នាដោយសារតែគ្នាយើងដួលអឺ ពីរបីនាក់ឯអ្នកគ្នាអញ្ចឹងឲ្យយើងទៅជួយលើកបន្តិចញ៉ាគេបាញ់មកដាក់តកកមួយខាងលេង hero ប្រុសយូរអ្នកគ្នាដាក់តកកក៏ដាក់ចង់ត្រូវដែរដោយសារតែទឹកដៃយើងវាបតផងអ្នកគ្នាហ្នឹងហើយអញ្ចឹងឲ្យដាក់សូវត្រូវទៀតហើយសម្រាប់វីដេអូនេះក៏មិនសូវជាមានអីអស្ចារ្យអីទេអ្នកគ្នាដោយសារតែទឹកដៃខ្ញុំគឺអន់ណាអ្នកគ្នាបានមកគួសមអ្នកគ្នាយើងលេងបានគ្រាន់តែបាញ់គេអត់សូវងាប់ចឹងណាគ្នាចឹងហើយយើងក៏មិនសូវជាមានទឹកដៃអីដែរអ្នកគ្នាកំពុងតែហាត់សមចឹងអ្នកគ្នាចឹងហើយក៏មិនសូវជាមាន kill អីច្រើនសម្រាប់ឲ្យអ្នកគ្នាទស្សនាទេអ្នកគ្នាចឹងអាចទស្សនាលេងលេងបានណាអ្នកគ្នាចឹងយើងសរុបបានទាំងអស់4 kill ហើយយើងប៉ះអាកន្លែងចោះឆាត់យោងដំបូងហ្នឹងគឺ2 kill បន្ទាប់មកយើងមកបាញ់ enemy ពីក្រោម kill ទៀតហើយលើផ្ទះមិញ1 kill ទៀតគឺសរុបទាំងអស់4ហើយអ្នកគ្នាចឹងអាលុកស៊ីបាន4 kill ហើយអ្នកគ្នាហើយឡើងមកលើនេះម្នាក់ទៀតអ្នកគ្នាជួប enemy អត់ឃើញ enemy ដាក់តកអត់ចេញ knock អ្នកគ្នាចឹងគេថាលុកយើងបានតែ4 kill ទេអ្នកគ្នាវគ្គនេះហើយមិញអត់ទាន់បានដាក់អាលុកទេអ្នកគ្នាគេបាញ់ងាប់មុនហើយស្នប់2គ្រាប់។